ើឲ្យបានខ្លាំងតាមពីទៅទៅទៅស្ដាញ់បាទសម្រាប់ពុកម៉ែបងប្អូនដែលមានមងតង់បានជាលក្ខណៈភាសាសម្រាប់ធ្វើដំណើរទៅថ្ងៃចុងឆ្នាំនេះបាទតាមវិធានការនេះសូមជួយជំនួយខ្លះពីមានវិធានការរបស់បាទជួយខ្ញុំតែមានគុណភាពគូសគឺដល់ពុកម៉ែបងប្អូនតតែម្ដងហើយខ្ញុំមានសេវាកម្មបងមួយខាងផ្នែកផ្លូវច្បាប់ជួយនឹងអាចសាងនឹងបាទគាត់តែមើលផលពុកម៉ែបងប្អូនអាចជួយឡើងបានតាមអាចកាន់តែផ្សេងផងដែរសម្រាប់ពុកម៉ែបងប្អូនដែលមានមងតង់បានពីដល់ពីបាច់បាយដូចថែមពីដល់ពីសុខបាទខ្ញុំផ្លេចជាមួយខ្ញុំខ្ញុំមានប្រយោជន៍ខ្ញុំមិនដែរបាទមានទីតាំងនៅតាមបណ្ដោយផ្លូវ2001ខ្ញុំមានស្បត30ឬរបស់របស់ខ្ញុំដែរបាទមកព័ត៌មានបាច់ខ្ញុំបានឆាប់ទៅផងឬមួយក៏តាក់ទងតាមប្រព័ន្ធគឺឡានមួយក្រោមឬក៏ឆាប់ជួបទៅផងឬក៏ខ្ញុំបានដាក់ទៅតាមនៅលើខ្ញុំខ្ញុំបានបាទចាំសម្រាប់ផ្លែផលនៅមកចង់បានខ្ញុំខ្ញុំមានសារសារទីណៃដែលស្ដារឬក៏ហិរិដៃវត្តបាទសូមជម្រាបជូនជាទីគោរពខុសគ្នារបស់ដែរបាទសនីជួយជំនុំដែលមានគុណភាពខ្ពស់ទៅលោកតាមជិតនឹងគុណតម្លៃខ្ពស់សម្រាប់តម្លៃនេះគឺខ្ពស់ខ្លាំងទៅណាស់បាទអញ្ចឹងគឺមកជំរាបសនីជួយបានអរបាទព្រោះគឺមកគោរពគុណគុណទីខាងគឺប្រព័ន្ធខុសគ្នារបស់ហើយបាទមកអូនតែតែទីខាងគឺបាទប្រសើរមិនដាច់ពីមកជាខាងគឺមកខ្លួនឯងបាទលោកជួយយើងតែមានគុណភាពខ្ពស់តែម្ដងបាទពីទីខ្ញុំនៅខាងនៅក្នុងផ្លែគូបាទមានយ៉ាងណាដែរមានយ៉ាងណាដែរមានអ្នកស៊ីអេអេអេមានអាគូរបស់ខ្ញុំបាទបាទមានបរិយាកាសបាទផ្លោះទឹកប្រាក់ក៏ហើយក៏សរបាទស្មោះសម្បត្តិបាទបាទតែមានការជួយផ្លាក់លើមានយ៉ាងរបៀបស្លឹកគុំបាទហើយសម្រាប់បាទបងប្អូនអ្នកទីក្រុងក៏ប្រមូលសិនដល់មួយឆ្នាំគឺមួយគឺមួយគ្រឿងចំពី1000ដុល្លារគឺក្នុងក្នុងក្នុងមិនដាប់ពីមួយបងប្អូនតាមបណ្ដាខេត្តឬនៅក្រុងនេះបាទគឺវាជួយខ្លួនចំណំបាយយ៉ាងពិសេសគឺ1000ដុល្លារតែប៉ុណ្ណោះបាទសូមគុំបងប្អូនសូមជួយ like share ជាមួយគ្រូទេបាទថាសូមឲ្យទៅជួយញ៉ាំតាមខ្ញុំមកតែជួយដល់បងប្អូនផងដែរបងហើយនៅពីមុខមកគឺជាទីនេះគឺខុសទៅយ៉ាងThank you.
ហើយខ្ញុំបានសូមអរគុណដល់បែបអូទីរបស់ខ្ញុំដែលខ្ញុំបានជួយចាក់ដំណើរទីផ្សារទីបានសូមអរគុណដល់បងប្អូនជំនួយនៅទីក្រុងទីបានបានបាទហើយអរគុណដល់អតិជនមួយថ្មីដែលតែបងប្អូនតហើយអតិជនចាក់ចាស់នៅតែពេញមួយខែបាទខ្ញុំបានជួយអរគុណហើយមានចិត្តមកដល់ស្ដេចទីនេះអរគុណបាទគិតខ្ញុំនឹងហៅទៅមកខាងនេះអរគុណបាទពុកម៉ែបងចង់បងមកបានទីតែក៏បានបាយទៅខាងក៏បានពុកម៉ែបងចង់បានខ្លួនបានជាហើយដល់ផតមកស្ដារកាមេរ៉ាកាមេរ៉ាពីគោនេះអាចទៅបានអាយុបងប្អូនបាយព្រឹបបាទសម្រាប់ពុកម៉ែបងប្អូនសូមតាមមកទូកណាននៅរយនៅក្នុងក្លាំងជំនុំពុកម៉ែបងប្អូនបាទរយនេះគឺរយនស្លឹកគុននេះគឺមកគ្រឿងចូលជួយពុកម៉ែបងប្អូនសម្ព័ន្ធឡាភឿនតាមបងប្អូនណាបាទគឺរបស់លោកខ្ញុំបាទឆ្នាំ2022អត់ឆ្នាំ2010ប្រហែលបងឆ្នាំ2010អឺបងប្រាំងឆ្នាំ2010អឺកន្សោនេះ2022ពីតូចបងប្អូនបាទគឺប្រភេទរជនស្លាប់គុនគឺបច្ចុប្បន្ន1000ដុល្លារទៀតជាមួយនឹងទាំងបាទទិញលក់ជូនប្រភេទនេះបាទបាទហើយឆ្នាំ2018នេះគឺឡើងទៅ25ដុល្លារទៅជារជនស្លាក់លេខបងប្អូនបាទបាទជារជនស្លាក់លេខអឺឡានថ្មីទៅមកចាក់មកដល់3បាទរជនមកចាក់ដើមផ្ទាល់មកក្លៀងមកបងមកក្លៀងបាទជារជនប្រភេទ08ឡាន020ក៏ EVP 5ក៏មិនបងណាបាទសម្រាប់បងប្អូនហើយមាន Android ហើយម៉ាស៊ីនបាទរជននេះគឺនៅថ្មីខ្លាំងមែនតើបាទសម្រាប់បងប្អូនដែលមានម៉ូតូចង់បានរជនថ្មីថ្មីស្អាតស្អាតហើយតម្លៃគឺថ្លៃជាងមុននោះបាទសូមគំលេចជាមួយនឹងខាងបាទទិញរបស់របស់ខ្ញុំបាទតាមមានទីតាំងនៅបណ្ដាលផ្លូវទី9បាទបាទបាទជាមួយនឹងខាងទីលក់របស់ខ្ញុំ69គឺមានទីតាំងនៅ
បណ្ដោយផ្លូវ204ខាងត្បូងផ្លូវស្តុកផ្សារសេនឬកន្លែងបាទចេញស្តុកមកគឺនៅខាងតាមបាយនេះតាមរងបាទខ្ញុំនិយាយថាពោតរឹតពីទូនៅខាងនេះទេរយៈពេល2បងប្អូនបាទបាទទីតាំងគឺងាយរងងាយស្រួលបាទបារជនថ្មីថ្មីដែលមាននៅក្នុងព្រះស័កតែរងបាទបងប្អូនចង់វាយដោថាងក៏បានទិញដាច់ក៏បានបងគំលោះក៏បានហើយបងប្អូនតែមានម្ដងចង់លក់រជនក៏អាចទទួលបានជាមួយផ្ទះទីលក់រជនគាត់ឃើញអង្គរបានលក់ជាបងប្អូនបាទបាទយើងថ្មីថ្មីសម្បត្តិថ្មីតែបាទហើយពោះថ្មីនេះផងដែរគឺឆ្នាំ011បាទតម្លៃពិសេសមែនតើបងប្អូនបាទពេជ្រស៊ីវិញបាទបាទឡើងនេះក្រុមហើយតតែងហើយទៅស្ដាច់ពីបងប្អូនបាទគឺថ្មីថ្មីតែបាទរជននៅក្នុងឃ្លាំងធានាជួលរជនអត់បុកអត់កាត់តទេធានាជួលម៉ាស៊ីនប្រប់លេខប្រព័ន្ធភ្លើងជាបោបាទចំនួនកន្លះខែផងដែរបាទបងប្អូនហើយសម្រាប់បងប្អូនចង់បានក្នុងលឿងពណ៌ប្រាក់បាននៅខាងនេះថ្មីណាស់បងប្អូនសូមបីតាកាងក៏បាញ់នៅឡាននេះបាទថ្មីខ្លាំងបាទក្រុមតារជនខ្លាំងកូនតិចបងប្អូនបាទគឺថ្មីខ្លាំងមែនតើបាទជារជនប្រភេទ XX full option ពេញតែម្ដងបងប្អូនណាបាទថ្មីណាស់រជនថ្មីខ្លាំងមែនតើបាទសម្រាប់បងប្អូនដែលមានដំណងចង់បានរជនជិះជាលក្ខណៈគ្រួសារបាទសូមពិនិត្យជាមួយនឹងឃ្លាំងទិញរជន69ផងដែរបាទបាទសូមអរគុណសូមអរគុណច្រើនបាទសូមបងប្អូនសូមជួយឡាយជួយសាមអ្នកមួយផងបាទរជននេះថ្មីខ្លាំងបងប្អូនថ្មីខ្លាំងមែនតើបាទតែឆ្នាំវិញគឺស្រីន 100% សិនតែ 100% បងប្អូនតាកាគាត់បាញ់បងប្អូនយើងទៅថ្មីខ្លាំងមែនតើបាទគាត់ប្រាក់ទៅឆ្នាំស្រីនសិនមកជុំតែម្ដងហើយសិន12នេះបាទប្រភេទបិទតូចថា full ប្រភេទ CX បងប្អូនថ្មីខ្លាំងដែរបាទធានាជូនជននៅក្នុងក្រាំងមានជូនជនដែរ3ដែលមានគុណភាពជាចម្បងតែម្ដងបងប្អូនបាទសម្រាប់បងប្អូនដែលមានម្ដងចង់បានជនជាលក្ខណៈគ្រួសារឬក៏យកទៅធ្វើអាជីវកម្មបាទសូមគំលឹកជាមួយនឹងឃ្លាំងទិញរថយន្ត6ហៀងបងប្អូនបាទធានាជូនជនដែលមានគុណភាពខ្ពស់ជាចម្បងបាទហើយចំពោះតម្លៃវិញគឺធូរថ្លៃមែនតើនៅពេលបច្ចុប្បន្ននេះបងប្អូនបាទរថយន្តស្លាក់ស្លាក់លេខវិញមានត្រឹមតែ10000ស្ដាំតិចអាចទិញបានយកទៅប្រើបងប្អូនបាទហើយចំពោះការបងជំនួសបាទមួយខែអបហាយទៅ200ដុល្លារឬ200តិចទួយបងប្អូនបាទសម្រាប់បងប្អូននៅផ្ទះជួលបាទនៅផ្ទះជួលក៏អាចជួយបានយ៉ាងណាបងប្អូនបាទបងប្អូនទៅតាមប្រតិការគឺមានបាទតាមផងតាមការយកចាក់បាទជួយរំផងមានបានដែរបាទអរគុណអរគុណស្អាតអរបងបងបងសុខសេថាអរគុណខ្លាំងស្ដាប់ជូនពងឲ្យរាល់បានចំណូលការសិក្សាជូនពួកនោះទឹកមិនយកទៅឲ្យរាល់បានប្រាក់បានបានធានាទូទាំងហើយបងអូអរគុណបងអរគុណពងឲ្យកាន់តែរាល់បានបានខ្លាំងមកកាន់តែអូខេបងអីកម្មវិធីបងសុខឆ្នាំនេះមានចំណូលជួយគណៈកាសិកទេបងអរគុណបងទាំងទាំងជំនុកចិត្តអរគុណបេសអរគុណអរគុណខ្លាំងបាទទាំងទាំងស្នាមញញឹមអរគុណបងអរគុណអរគុណមកទៅអរគ
គាត់ដែរបងជឿជាក់របស់ខ្ញុំគឺមានប្រសិទ្ធភាពបានបាទខ្ញុំអរគុណអរគុណបងបងខ្ញុំអរគុណខ្ញុំណាយអរគុណបងខ្ញុំទាំងអស់បាទតាមតាជឿជាក់របស់ខ្ញុំគឺមានប្រយោជន៍ខ្ញុំខ្ញុំនឹងជួយខ្ញុំដែរបាទបាទសម្រាប់អតាំងសមាគមបងលោកមានគុណសម្បត្តិរបស់បងខ្ញុំបាទបងបានតាមប្រតិកម្មនៅលើកិច្ចសន្យាឬក៏ឆាតទៅផងឬមួយក៏ជួយតាមដើម្បីចាក់ថោតាមព័ត៌មានតាមផងដែរបាទរស្អាតរស្អាតទៅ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 រស្អាតមានដោយគេអត់ទៅរស្អាតរីលើរស្អាតអត់ប៉ុណ្ណឹងកាយមកទៅបាទអីនេះនេះទៅគេអត់បាទសូមបាទមានអរគុណចំពោះបានមកមកសូមមានសុខភាពល្អហើយទទួលបានបានសុខសាន្តហើយសូមជួយស្រឡាញ់មនុស្សដែលស្រឡាញ់យើងជួយរហូតបាទជាថ្ងៃទៅពលពលអរបានការសាជួយជំរុញការនឹងជួយហើយដែរបាទអរគុណបងអរគុណមកស្វីបាទខ្លាំងបាទបាទពេញធៀងដល់ចំណងបានខ្ញុំលើខែឆ្នាំឆ្នាំ15ថ្ងៃដល់ជំរងបាទបងបានសារការហើយបងបាត់ពីក្នុងការធ្វើឡើងគ្រប់ទីកន្លែងទាំងអស់ផងដែរបងបាទអរគុណបាទបានតែជួយចែកមកផ្ទះខ្ញុំឲ្យអរគុណខ្ញុំបាទរាល់ផងគាត់ចូលបានប្រសិនថាឲ្យទៅទីសម្រាប់បងអូនទីពេលពេលនៅមកបងតាមបាទបាទអរគុណមិនដើម្បីអបណាដើម្បីឲ្យក្លៀងរបស់ខ្ញុំខ្ញុំខ្ញុំកាន់តែមានអត្តន័យបាយក្នុងរបស់ខ្ញុំបាទក៏ខ្ញុំក៏ចូលក្នុងអាចកែប្រែបាទអ្នកខ្ញុំមានលំដងខ្លួនឯងគ្រប់ពេទ្យបាទខ្ញុំឯងបានបានយ៉ាងមកសម្រាប់ផ្នែករបស់លោកសេរីបាទសុខកាយបាទអរគុណតាមយ៉ាងជំនួយ
ម័យ logistics បានឬក៏ជំនួយឃ្លាំងជំនួយរៀនផុសទៅបានធានាថាមានសម្រាប់ទទួលបានឬប្រជាជនទទួលបានហើយចំពោះកម្លាំងផងនៅប្រទេសកម្ពុជាចង់ទៅណាហើយបានទៅក្រៅប្រទេសបាទបានតាមយ៉ាងណាជំនួយផុសទៅបានទីបាទបាទជំនួយការវិកសក់បានល្អហើយឆាប់បានជំនួយជំនួយគុណភាពខ្ពស
សរសេរនោះបានតែវិបាកគាត់បានឡើងតាមបាទបាទសូមអរគុណបាទគឺមកព្រមក្រុមពិសារតែបានចិត្តរបស់ខ្ញុំទីនោះវិញហុកទីនោះបានបាទគឺអរគុណគាត់តែគុំបន្តអត់ជួយទាំងអស់ទាំងឡាយបាទសូមជូនពរបាទរកគុណតាំងសម្រាប់ពិសារឬក៏ប្រកបជីវកម្មសូមជូនពរឲ្យសម្រាប់យ៉ាងទៅដល់មកទីនេះThank you.
បានសូមអរគុណដល់បាទអរគុណដល់បាទបាទតាមរកឯងឆ្ងាយបាទតែតែជឿជាក់ដល់ក្លៀងខ្លួនខ្ញុំបាទសម្រាប់បាទមានអរគុណខ្ញុំតោះដល់ខ្ញុំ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 មានរួមជាលក្ខណៈភាសាខ្ញុំបាទក៏ជានៅបាទដល់ជាមកនេះខ្ញុំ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 បាទហើយចំពោះទីតាំងគឺមានរោទៅបងអូនបងអូនគឺគាត់តាមទៅពលកងមកបាទបងទៅបានកូនមកពីទីខ្លួនមកមកឈឺដៃប្រហែលជាប្រមាណមកដល់ខាងទីតាំងគឺរោទៅគាត់ទីតាំងមកបងអូនបាទខាងរកមកបងប្អូនមកសូមសរសើរពីទីនេះសូមអរគុណ